បាទសូមគោរពជម្រាបសួរពុកម៉ែបងប្អូនដែលនិយមតាមដានវិស័យកសិកម្មថ្ងៃនេះខ្ញុំបាទសូមបង្ហាញពីដំណាំក្រូចឆ្មាមានគ្រាប់ណាហ្នឹងហើយយើងដាំក្នុងលូមិនក្នុងថង់មិនអញ្ចឹងណាហ្នឹងហើយមុនយើងដាំក្នុងលូយើងត្រូវជ្រោយដីឲ្យវាល្អយើងមានជីកំប៉ុស្តក៏បានយើងមានជីអេកូក៏បានឬក៏ដីដុតក៏បានដែរយើងដាក់ក្នុងលូអញ្ចឹងមកហើយវាចំណេញស្ពេសដីផងហើយវាងាយស្រួលក្នុងការថែទាំវាផងនឹងហើយយើងជ្រោយដីអញ្ចឹងមកបន្ទាប់មកទៀតយើងជីកទំហំកណ្ដាលនិយាយទៅគឺដាំលក្ខណៈសាមញ្ញធម្មតានេះគឺវាទទួលបានផលដូចគ្នាបើសិនជាយើងចង់បានផ្លែច្រើនលុត្រាតែយើងប្រើសារធាតុគីមីកណ្ដាលដែលយើងប្រើសារធាតុគីមីវាចឹងនិយាយថាវាល្អតែផ្លែប៉ុន្តែអាទឹកវាមិនជូរទេវាច្រើនសាបវិញទេចំណាំបងប្អូនបើសិនជាក្រូចឆ្មាដែលមានប្រើសារធាតុគីមីលើសកម្រិត 50% គឺក្រូចឆ្មានឹងអត់ជូរទេគឺមានលក្ខណៈវាស្ទើរជូរណាវាទៅជាក្រូចអាចហូបទៅទេបានវាទៅយ៉ាងវិញបើសិនជាក្រូចដែលយើងដាំចេញជាលក្ខណៈធម្មជាតិណាប្រើសារធាតុគីមីតិចតួចអានឹងនៅជូរខ្លាំងហ្មងនឹងហើយយើងជីកដាវអញ្ចឹងមកនឹងហើយបន្ទាប់មកទៀតយើងយកក្រូចយើងមកដាក់អញ្ចឹងមកវះថង់ចេញមកនៅចំកណ្ដាលលូអញ្ចឹងមកវាស្រួលក្នុងការដើមវាដោះមកវាមិននៅប្រឆិតអីវាអត់ល្អមើលណាយើងដាក់ចំកណ្ដាលអញ្ចឹងមកឲ្យវាគ្រប់ឲ្យរឹសរបស់វាហ្នឹងចាក់ស្រេះទៅសងខាងវាស្មើគ្នាហើយនឹងចាក់ទៅខាងក្រោមទៀតអូខេហើយបន្ទាប់ពីយើងដាំលប់ដីហើយយើងត្រូវគ្របចំបើងកណ្ដាលដែលយើងគ្របចំបើងនេះគឺយើងធ្វើនៅរដូវប្រាំងដាក់ចំបើងអញ្ចឹងគឺដើម្បីឲ្យវារក្សាភាពសំណើមនៅក្នុងគល់របស់ក្រូចឆ្មាមានគ្រាប់ហ្នឹងអូខេតទៅមកទៀតបើសិនជាយើងធ្វើដីធំអីចឹងយើងត្រូវរៀបប្រព័ន្ធទឹកបាទមានទយោបាញ់ចូលហ្នឹងមកហើយយើងត្រូវគ្របចំបើងអញ្ចឹងហើយគ្របស្មៅក៏បានចំបើងក៏បានដើម្បីឲ្យវារក្សាសំណើមនៅតាមគល់អញ្ចឹងមួយវិញទៀតគឺបើសិនជាយើងអត់មានលូទេយើងខ្ជិលចំណាយលុយទៅលើការទិញលូណាយើងអាចដាំតលដីជាក៏បានដែរប៉ុន្តែយើងត្រូវរៀបប្រព័ន្ធទឹកដូចគ្នាហើយល្អដូចតែគ្នាទេគាត់ថាលូគេមើលទៅវាស្រស់ស្អាតហើយវាចំណេញស្ពេសដីច្រើនដូចគ្នាហើយវាស្រួលផ្គត់ផ្គង់ជាមួយនឹងទឹកផងវានិយាយចំដាក់លូទៅវាងាយស្រួលហ្មងវាធ្វើឲ្យមិនបាច់រុញដីទេវាខ្ពស់នៅលើលូស្រាច់ចឹងណាបើមិនដល់យើងរុញដីចេះក៏វាល្អមួយយ៉ាងដែរអញ្ចឹងវាអាស្រ័យទៅលើលទ្ធភាពរបស់បងប្អូនថាគួរធ្វើបែបម៉េចដើម្បីដែលអាចធ្វើទៅរួចណាដើម្បីឲ្យអាចដាំក្រូចបានអញ្ចឹងយើងត្រូវតែគ្របចំបើងដាច់ខាតគឺត្រូវគ្របចំបើងពីព្រោះវាជួយរក្សាភាពសំណើមរបស់វាហើយម្យ៉ាងទៀតយើងនៅពេលរដូវវស្សាយើងកុំឲ្យលិចទឹកណាកាលណាតែលិចទឹកធ្វើឲ្យក្រូចហ្នឹងវាអន់ហើយវាអាចនឹងងាប់ដើមទៀតវាជាប់ទឹកយូរណាអញ្ចឹងមិនថារុក្ខជាតិណារុក្ខជាតិណាលើកលែងតែដើមកោងកាងឯងព្រៃឈើកោងកាងអាហ្នឹងវានៅក្នុងទឹកបានមែនប៉ុន្តែចំពោះរុក្ខជាតិហូបផ្លែឈើហូបផ្លែយើងនេះភាគច្រើនគឺតែនៅក្នុងទឹកយូរគឺដងងាប់ហើយវាជាប់ឬសវាលួយអញ្ចឹងវាងាប់អូខេម្យ៉ាងមួយទៀតយើងមិនបាច់ចាំមានលូក៏បានយើងអាចដាំលក្ខណៈក្នុងថង់ធំធំក៏បានដែរវាទទួលផលបានដូចគ្នាគាត់នេះដាក់ក្នុងថង់ទាំងវាស្រួលដាក់ជីអាចគោអាចមាន់អញ្ចឹងទៅវាគ្រប់សពឬសវាទទួលបានគ្រប់បើសិនវានៅក្នុងដីវាពិបាកបើយើងដាក់ទៅវាឬសវាហួសអញ្ចឹងណាបើយើងដាក់ក្នុងថង់ទាំងទៅវានៅក្នុងនឹងតែម្ដងនេះគឺជាលក្ខណៈមួយបើសិនជាបងប្អូនអត់មានលូឬក៏ប្របាក់រុញដីយើងអាចដាក់ថង់ជាក៏បានដែរអត់បញ្ហាបាទនេះយើងអាចដាក់ចន្លោះថង់ព្រោះថង់យើងអាចអង្កលទៅកន្លែងផ្សេងបាន
វាអាស្រ័យទៅលើយើងដីទំហំប្រពន្ធណាប៉ុណ្ណាយើងអាចដាំចន្លោះដីមិនអីមិនណាមានដាក់ម្លងដាក់អីចឹងមកវាក៏វាល្អដែរអានេះវាអាស្រ័យទៅលើការថែទាំនិង space ដីរបស់យើងឯងអូខេហើយខាងនេះគឺយើងដាក់ក្របលូខាងក្រោមបិទកុំឲ្យវារឹសវាចេញទៅណាហ្នឹងគឺដើម្បីគ្រប់គងទឹកនៅក្នុងហ្នឹងហើយអត់ឲ្យរឹសវាទៅណាទេនិយាយចំវាស្រួលដាក់ជីតែម្ដងវាស្រួលថែរក្សាវាណាចឹងវាមានហេតុផលច្រើនដែលយើងធ្វើអញ្ចឹងបាទវីដេអូនេះខ្ញុំសូមបញ្ចប់តែត្រឹមប៉ុណ្ណឹងហើយសង្ឃឹមថាពុកម៉ែបងប្អូននឹងយល់ពីរបៀបនៃការដាំហើយក៏ដូចជាជំរើសនៃការដាំក្នុងថង់ក្នុងលូឬក៏រុញដីដាក់អញ្ចឹងគណៈពលនេះខ្ញុំបាទសូមអរគុណសូមគោរពលាត្រឹមនេះជួបគ្នាជាមួយនឹងចំណេះដឹងក្រោយតាក់ទងជាមួយនឹងចំណេះដឹងកសិកម្មគណៈពលនេះខ្ញុំបាទសូមអរគុណសូមគោរពលា